ខ្ញុំចេញទៅក្រៅខ្ញុំស្លៀកពាក់ផុសខ្ញុំចូលមកផ្ទះឬក៏ត្រូវទៅផ្ទះអ៊ំឬក៏ត្រូវទៅផ្ទះបងប្អូនមិនចង់ឲ្យគាត់បាក់មុខខ្ញុំត្រូវស្លៀកពាក់ស្រីគាត់ចង់ឲ្យខ្ញុំកណ្ដរការក៏ខ្ញុំត្រូវតែពាក់សក់ស្លៀកហូលប្រមួងកណ្ដរការជាមុខមាត់ម៉ែអើប៉ុន្តែខ្ញុំទ្រាំលែងបានអានឹងជាពាក្យមួយដែលខ្ញុំចង់ឲ្យ parents ទាំងអស់គាត់គិតដែរថាពេលដែលប្រើពាក្យអស់នឹងទៅវាប៉ះសង្កេតកូនអត់ពីព្រោះអីដែលគាត់ចង់ធ្វើគឺគាត់ក៏ចង់ធ្វើអីដែលគាត់ស្រឡាញ់តែប៉ុណ្្នឹងគាត់ចង់ឲ្យអ្នកជាទីស្រឡាញ់របស់គាត់ម្ដាយឪពុកគាត់ទទួលយកអ្វីដែលគាត់ស្រឡាញ់មួយហ្នឹងពីព្រោះយើងតែនិយាយថាពេលដែលយើងមានអីដែលសប្បាយចិត្តយើងស្រឡាញ់អីយើងចង់ share មួយមនុស្សជាទីស្រឡាញ់ហ្នឹងប៉ុន្តែពេលយើង share មួយមនុស្សជាទីស្រឡាញ់ម្ដាយឪពុកយើងគាត់អត់គ្រប់គ្រងអាហ្នឹងដូចជាយកអ្វីដែលគាត់ខំធ្វើហ្នឹងទៅបោកចោលឬក៏ទៅប្លិចទឹកបាត់ចឹងហើយក្តីសង្ឃឹមរបស់គាត់នៅក្នុងនឹងទាំងអស់គឺត្រូវបំផ្លាញរ៉ក់ហ្នឹងគឺច្រើនមែនទែនគ្រូសាររ៉ក់ Yeah so I really enjoy rock genre ចឹងខ្មែរយើងគាត់អត់ទៅយល់ពីចង្វាក់រ៉ក់ទេគាត់អាចនឹងគិតថារ៉ក់គឺដងធំឆាំងធំឆាំង